ណាមន់ឈ្មោលពួកឃើញមន់ឈ្មោលទេមន់ឈ្មោលមួយណាណាហ្នឹងហ្នឹងហៅមន់អីមន់អីគេមន់ម៉ាមន់ឈ្មោលម៉ាម៉ាហើយណាមន់ញីញីមន់ញីហ្នឹងចុះហួរទៅវត្តអត់កូនទៅវត្តអត់ទៅវត្តទៅវត្តមួយពីណាមួយប៉ាអីមួយប៉ាឯណាទុនឆាយមានឃើញទុនឆាយអីអត់មានហងអត់មានហងចុះមានក្ងោកអីអត់មានចុះមានត្រីអីអត់មានហើយចុះមានអីខ្លះមានមួយមានអីទៀតអត់មានហងមានតែមួយទេមានតែវត្តចាំចាំមានចាបអត់ចុះប៉ាលើចាបមើលលើហើយចុះមានឆ្មាអត់ឆ្មាមានអត់កូនអត់មានឆ្មាទៀតចុះកែហ៊ូហ៊ូមានចាហ៎មានចាអត់មានទេមានមាននៅណាថ្ងៃនោះថ្ងៃនោះថ្ងៃនេះអូថ្ងៃហ្នឹងវាឃើញពេលណាចុះពេលថ្ងៃហ៊ូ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 ពេលថ្ងៃហ៊ូហ៊ូចឹងហ៎ហ៊ូហ៊ូចាំតាញីអ្ហាថាម៉េចអូកាំតាញាមិនដាក់បាត់បានសោះហ่าតាមតាញាមិនទេអូហូតាតាតាមតាញាអូហេហួយហើយមន់ញ៉ាំអីកូនមន់មន់ញ៉ាំញ៉ាំអីវាស៊ីអីវាជាប៉ាអប៉ាស៊ីគេគឺអប៉ាស៊ីអប៉ាវិញអប៉ានឹងអីគេអប៉ានឹងមន់វាស៊ីស្រូវបាទគេទៅអង្គីបងអង្គីអស់ហើយអូស៊ីអស់ហើយនេះហូហូទីអស់ហើយអូយមិនហូហូស៊ីអស់ហើយងាប់ហើយហូស៊ីអស់លិញអូហូទីអស់ខាងហើយអូហូហូស៊ីខាងអស់ខាងនោះហើយហឺណោះស្អីគេស្រេចជីបជីបនោះសិនស្អីគេស្រេចណោះណោះជីបជីបជីបនឹងអីគេស្រេចអូកំចាក់តោះឯកំចាក់តឹងចឹងទៀតហឺ